bà mê riêng ngày nấy cứ đại ca sum nom po basa bà nhom mình nè có riêng cầm rất elementary có trong ở nhom phơ video tiệt tông từ nâng con niệm cảm xúc bà possessive adjective chẳng bà sinh gì dương dây pi sắp niệm con niệm cảm xúc dương mình ai nhớ vì ở đại pi sắp niệmประเทศnày chẳng nhóm có lợi dụng pi chấm nói giờ mà đầm mấy ô thầm na ao nè thằng kia bàn vô thà biển ấy về mò pin à bà tao chẳng dương bên thằng kia subject pronouns and possessive adjective bà subject pronouns dương pra tha sắp niệmประเทศhay chấm này possessive adjective dương pra tha con niệm cảm xúc bà là ấy tao dương cho thằng kia chẳng mê riêng này nhóm bật chuyện tích xâm rạp bộ dương cầm rật beginner rồi có elementary và giờ pre-intermediate đấy có ai mơ bàn đấy và chẳng nhưng mơ subject pronoun và dưỡng subject pronoun nó không phải sao ông lấy dương miền pram pi và dương miền pram pi chẳng miền ái prai tha nhóm và ái nhóm we ប្រែថាពួកយើងដល់ពេល you ប្រែថាអ្នក they ប្រែថាពួកគេ he ប្រែថាគាត់បាទប្រើសម្រាប់មនុស្សប្រុសដល់ពេល she ប្រែថានាងសម្រាប់មនុស្សស្រីបើសិនជាមនុស្សស្រីគាត់រៀងវ័យចំណាស់ក៏យើងប្រើ she ដែរហើយយើងប្រែថាគាត់ប៉ុន្តែសម្រាប់ស្រីបាទហើយដល់ពេល it យើងប្រើសម្រាប់វត្ថុឬក៏សត្វបាទយើងប្រើថាវាបាទ it អូខេចឹងសរុបមកវិញ subject pronoun យើងមាន7 I we you they he she it បាទហ្នឹងហើយដល់ពេល possessive adjective ហ្នឹងវាបែកចេញពី subject pronoun បាទ subject pronoun មាន7 possessive adjective ក៏មាន7ដែរពីព្រោះវាបែកចេញមកឃើញខ្ញុំដាក់សញ្ញាព្រួញឲ្យអ្នកទាំងអស់គ្នាងាយមើល I ចេញមកជា my បាទ my ប្រែថារបស់ខ្ញុំអញ្ចឹងយើងគ្រាន់តែថែមពាក្យរបស់នៅខាងមុខបាទ my របស់ខ្ញុំ our របស់ពួកយើង your របស់អ្នក their របស់ពួកគេ his របស់គាត់សម្រាប់មនុស្សប្រុស her របស់នាងសម្រាប់មនុស្សស្រី its របស់វាបាទដល់ពេលខាង subject pronoun គឺ it អត់មាន s ទេដល់ពេលខាង possessive adjective its បាទអញ្ចឹងមានខ្យល់ s ពីក្រោយ its ប្រែថារបស់វាបាទអញ្ចឹងបងប្អូនគ្នាមើលម្ដងទៀតខ្ញុំអានជូនបងប្អូនគ្នាម្ដងទៀត I my we ours you your they their he his she her it its បាទស្ដាប់សំឡេងខ្ញុំតន់ណាហ្នឹងហើយខ្យល់ s នៅពីក្រោយ its អូខេអញ្ចឹងយើងស្គាល់ហើយណា subject pronoun 7 possessive adjective 7បាទតោះយើងចូលទៅឧទាហរណ៍តែម្ដងតើទាំងពីរប្រភេទនេះគេប្រើយ៉ាងម៉េចតោះយើងចូលទៅម្ដងមួយអូខេអញ្ចឹងខ្ញុំសូមលើកយកឧទាហរណ៍ពី subject pronoun បាទ subject pronoun សិនអញ្ចឹង subject pronoun ជាទូទៅគេប្រើវានៅខាងដើមប្រយោគបាទដល់ពេលយើងចាប់ផ្ដើមប្រយោគគឺភាគច្រើនយើងប្រើ subject pronoun ហើយបាទអូខេដូចជា I like ice cream I like ice cream បាទហើយយើងប្រែថាខ្ញុំចូលចិត្តការ៉េមហ្នឹងហើយហើយដល់ពេលប្រយោគនេះយើងមាន we ជា subject pronoun បាទ we are students
បាទ student នឹងសិស្សបាទ we are students ពួកយើងគឺជាសិស្សពួកយើងគឺជាសិក្សានុសិស្សអញ្ចឹងទៅបាទដល់ពេល you អូខេឧទាហរណ៍នៅក្នុងប្រយោគ you did a good job you did a good job បាទអ្នកធ្វើការងារបានល្អបាទ good job ការងារល្អដល់ពេល they subject pronoun they នៅក្នុងប្រយោគ they are footballers they are footballers បាទ footballers យើងប្រែថាកីឡាករបាល់ទាត់បាទអ្នកលេងបាល់ទាត់ they are footballers ពួកគេគឺជាកីឡាករបាល់ទាត់បាទហើយដល់ពេល he is a policeman he is a policeman បាទគាត់គឺជា police បាទហើយដល់ពេល she is a nurse she is a nurse បាទនាងគឺជាកल्याណុបដ្ឋាយិកាបាទចុងក្រោយគឺ subject pronoun it runs very fast it runs very fast បាទអញ្ចឹង run ប្រែថារត់បានន័យថាវារត់លឿនណាស់បាទវារត់យ៉ាងលឿនវារត់លឿនណាស់បាទ very ហ្នឹងណាស់បាទអញ្ចឹងប្រយោគឧទាហរណ៍នេះខ្ញុំលើកយកប្រយោគដែលងាយស្រួលដើម្បីឲ្យអ្នកនរគ្នាងាយយល់ពីព្រោះមេរៀនហ្នឹងក៏ជាមេរៀនកម្រិតដំបូងដែរបាទអញ្ចឹងទាំងអស់គ្នាឃើញណាថា subject pronoun គឺយើងប្រើនៅខាងដើមប្រយោគបាទខាងដើមប្រយោគអញ្ចឹងស្គាល់ទាំងអស់គ្នាហើយ subject pronoun ឥឡូវយើងចូលទៅ possessive adjective possessive adjective យើងភាគច្រើនយើងប្រើវានៅមុខនាមបាទនៅមុខនាមអូខេដូចជា books class money school watch purse house ទាំងអស់នេះសុទ្ធតែជានាមណាបាទសុទ្ធតែជា nouns នាមអូខេហើយនៅខាងមុខនាមហ្នឹងយើងប្រើ possessive adjective តោះយើងមើលនៅក្នុងប្រយោគឧទាហរណ៍ my this is my book this is my book បាទអញ្ចឹងយើងប្រែថានេះគឺជាសៀវភៅរបស់ខ្ញុំ my book អញ្ចឹង my នេះគឺជា possessive adjective បាទហើយដល់ពេលប្រយោគនេះthis is our class this is our class បាទហើយនេះគឺជាថ្នាក់រៀនរបស់យើងបាទ our របស់យើងអូខេthis is your money ហើយ your របស់អ្នកបាទ your money លុយរបស់អ្នកបាទយើងប្រែពីក្រោយមកវិញណាប្រែខាងមុខឬហើយប្រែខាងក្រោយបាទនេះគឺជាលុយរបស់អ្នកបាទហ្នឹងហើយ this is your money តបមកទៀតយើងមាន their ប្រែថារបស់ពួកគេ this is their school this is their school បានន័យថានេះគឺជាសាលារៀនរបស់ពួកគេបាទហើយដល់ពេល his this is his watch this is his watch បាទ watch យើងប្រែថានាឡិកាដៃបាទតែនេះគឺជានាឡិកាដៃរបស់គាត់ដល់ពេល her this is her purse this is her purse បាទ purse ហ្នឹងកាបូប u កាបូបតូចសម្រាប់មនុស្សស្រីគាត់ដាក់លុយឬក៏ដាក់ក្រែមដាក់អីតិចតួចនៅក្នុងហ្នឹងបាទ purse អញ្ចឹងher របស់នាងបាទនេះគឺជាកាបូបរបស់នាងបាទ her ដល់ពេល its របស់វា this is its house this is its house បាទ house ប្រែថាផ្ទះតែនេះគឺជាផ្ទះរបស់វាបាទផ្ទះរបស់វាអញ្ចឹងកន្លែងនេះខ្ញុំចង់សំដៅលើសត្វឆ្កែណាវាមានកូនផ្ទះមួយកូនផ្ទះតូចមួយសម្រាប់ខ្លួនវាបាទអញ្ចឹង this is its house នេះគឺជាផ្ទះរបស់វាហ្នឹងហើយអញ្ចឹងដឹងហើយថា its យើងប្រើសម្រាប់តែសត្វហើយនឹងវត្ថុអីយើងអត់ប្រើជាមួយមនុស្សទេបាទអូខេអញ្ចឹងច្បាស់ទេ subject pronoun ប្រើនៅដើមប្រយោគហើយ possessive adjective ប្រើនៅខាងមុខនាមបាទអញ្ចឹងមានតែ
năng ai chẳng ta mục tịch tiết nè chia ca pra bảo vía chia definition chia meaning bảo vía bà tao những an từng học nghĩa subject pronouns are used at the beginning of the sentence subject pronouns are used at the beginning of the sentence បណ្ដา sub នាមប្រធានត្រូវបានប្រើនៅដើមប្រយោគបាទ at the beginning គឺនៅខាងដើមបាទនៅចាប់ផ្ដើមនៅដើមប្រយោគដូចជា he loves dogs ឃើញទេ he loves dogs បាទអញ្ចឹង he ហ្នឹងគឺជា subject pronoun អញ្ចឹងប្រើនៅដើមប្រយោគណាដល់ពេលបន្តមកទៀត possessive adjectives are used before nouns possessive adjectives are used before nouns បាទ before noun មុខនាមយ៉ា before នោះនៅមុននៅមុខបាទ before nouns អញ្ចឹងគុណនាមកម្មសិទ្ធិត្រូវបានប្រើប្រាស់នៅខាងមុខនាមឃើញទេhis dogs are friendly his dogs are friendly អញ្ចឹង his ហ្នឹងគឺជាគុណនាមកម្មសិទ្ធិ possessive adjective ឃើញវានៅមុខ dogs អញ្ចឹង dog ហ្នឹងគឺជានាមបាទ his dogs are friendly អញ្ចឹងបានន័យថាសំណក់ឬក៏សត្វឆ្កែរបស់គាត់គឺរាក់ទាក់រស់រាយរាក់ទាក់អញ្ចឹងបានន័យថាវា slow វាអត់ចេះខំទេបាទវាចេះលេងចេះអីជាមួយមនុស្សអញ្ចឹងទៅហ្នឹងហើយអញ្ចឹងសរុបមកសម្រាប់សព្វនាមប្រធានហើយនិងគុណនាមកម្មសិទ្ធិអធិស្ឋានផងខ្ញុំនិយាយខ្មែរវារៀងជាប់ព្រោះអត់ដែលប្រែជាខ្មែរទេយើងនិយាយថា subject pronoun ហើយនិង possessive adjective subject pronoun យើងប្រើនៅមុខប្រយោគហើយ possessive adjective យើងប្រើនៅខាងមុខនាមបាទហើយទីតាំងរបស់ possessive adjective ហ្នឹងជួនកាលវានៅមុខប្រយោគជួនកាលវានៅកណ្ដាលជួនកាលវានៅចុងបញ្ចប់អញ្ចឹងទៅប៉ុន្តែវាត្រូវតែនៅខាងមុខនាមបាទអូខេអញ្ចឹងសង្ឃឹមថាទាំងអស់គ្នាច្បាស់ហើយកន្លែងនេះបាទអរគុណទាំងអស់គ្នាហើយមេរៀននឹងខ្លីដែរហើយបើសិនជាចូលចិត្តអាចចែករំលែកទៅគ្នាយើងដែលកំពុងរៀនផងបាទជួបគ្នានៅមេរៀនក្រោយបាយបាយ